វិធីសាស្ត្រស្វែងរកផ្លូវនៅក្នុងផែនទី map ដោយគ្មានអ៊ីនធឺណិតពីមុនមកនៅពេលដែលយើងចង់ទៅរកគោលដៅផ្លូវណាមួយហើយយើងអត់ស្គាល់អញ្ចឹងយើងត្រូវទៅស្វែងរកផ្លូវហ្នឹងនៅក្នុង Google Map ឆែកផែនទីដើម្បីមើលមែនអត់ប៉ុន្តែគឺត្រូវឲ្យយើងមានអ៊ីនធឺណិតមានលុយបើក 4G 5G រហូតមកយើងអាចឆែក Google Map បានប៉ុន្តែឥឡូវនេះខ្ញុំមានវិធីសាស្ត្រខ្លះចាមានកម្មវិធីល្អល្អផ្សេងក្រៅពីនឹងទៀតដែលអាចជួយឲ្យបងប្អូនឆែករកគោលដៅនៅក្នុងផែនទីនឹងបានដូចគ្នាហើយអត់ចាំបាច់ប្រើអ៊ីនធឺណិតទេឧទាហរណ៍ថានៅតាមផ្លូវយើងអត់មានលុយបើក 4G 5G ហើយក៏អត់មានអ៊ីនធឺណិតទៀតអញ្ចឹងបងប្អូនអាចប្រើប្រាស់កម្មវិធីនេះជំនួសបានក៏យើងនៅតែអាចស្វែងរកលេខផ្លូវគោលដៅណាមួយដែលយើងអត់ស្គាល់យើងអាចទៅរកបានដូចគ្នាអញ្ចឹងឥឡូវនេះទៅតាមដានទាំងអស់គ្នានៅក្នុងវីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូននៅការអនុវត្តទាំង iPhone និង Android។ OK ចឹងយើងអនុវត្តនៅលើទូរស័ព្ទ Android មុនចឹងបងប្អូន search រក page របស់យើងខ្ញុំផ្ទាល់ Azado បងប្អូនណាចាគឺ logo មួយនេះហើយ page យើងមានតែមួយគត់ចាអត់មាន2 3ទេហើយអ្នកតាមដាន 184K follower ហើយសម្រាប់អឺការដែលឲ្យបងប្អូនចូលទៅយក link នេះគឺដោយសារតែកម្មវិធីនេះវាមានច្រើនអញ្ចឹងមិនចង់ឲ្យបងប្អូន download មកខុសគេទាលុយទីអីចឹងណាចឹងបងប្អូនចូលមកគឺឃើញ link Telegram ចាជា channel Telegram របស់យើងផ្ទាល់ដែលយើងដាក់ pin នៅលើគេពណ៌ផ្ទៃមេឃអញ្ចឹងបងប្អូនចុចលើ link ហ្នឹងមកនឹងចូលមកកាន់ក្រុម channel Telegram របស់យើងដែលមានសមាជិក13 13,000នាក់ជាងនេះបងប្អូនណាចាហើយអញ្ចឹងបងប្អូនអស់មកក្រុមគេនឹងឃើញ link នេះហើយចាហើយគឺខ្ញុំទៅសេដាក់ច្បាស់តែម្ដងគឺកម្មវិធីរកផ្លូវក្នុងផែនទី map ដោយមិនបាច់មានអ៊ីនធឺណិតសម្រាប់ Android ចាអញ្ចឹងបងប្អូនចុចលើ link មកនឹងនាំបងប្អូនមកកាន់កន្លែង install ចានៅក្នុង Play Store ផ្ទាល់តែម្ដងអញ្ចឹងពេលដែលយើង download ពេញហើយយើងចុច open មកចាអញ្ចឹង logo វាមានច្រើនបាទខ្ញុំឲ្យបងប្អូនចូលមកយក link ហ្នឹងកុំឲ្យ download ខុសប្រើទៅបងលុយបងអីចឹងណាអញ្ចឹងពេលដែល open មកបងប្អូនចុចឲ្យកន្លែង world using app នេះមកលើគេពេលដែលបើកមកភ្លាមគឺមិនទាន់ស្គាល់ប្រទេសកម្ពុជាយើងទេបងប្អូនណាព្រោះកម្មវិធីហ្នឹងគឺប្រើ worldwide ប្រើជុំវិញពិភពលោកហ្មងអញ្ចឹងបងប្អូនចុចអាកន្លែងសញ្ញាព្រួញនេះអញ្ចឹងគេនឹងអស់មកដល់យើងឃើញ Cambodia ហ៎ចាបន្ទាប់មកបងប្អូនចុចពាក្យ download app ណា download map បញ្ជាក់ជូនម្លងពេលនេះគឺអត់ទាន់បិទអ៊ីនធឺណិតទេណាម្លងពេលបើកភ្លាមប្រើកម្មវិធីហ្នឹងអត់ទាន់បិទអ៊ីនធឺណិតបានទេចាប់ពីពេលដែលយើងឃើញទេបងប្អូនឃើញទេគ្រាន់ download ពេញគឺ map ហ្នឹង load ចូលមកក្នុងប្រទេសកម្ពុជាយើង auto តែម្ដងឃើញអត់នេះឃើញផ្លូវចោមចៅអីនេះឃើញអត់ចូលមកប្រទេសកម្ពុជាយើងភ្នំពេញតែម្ដងអាកន្លែងព្រួញខៀវនេះគឺកន្លែងយើងឈរឥឡូវយើងមកអនុវត្តផ្ទាល់យើងបិទអ៊ីនធឺណិតបិទ 3G បិទ Bluetooth អីទាំងអស់ណាបងប្អូនមើលលើ screen ផ្ទាល់គឺខ្ញុំបិទអ៊ីនធឺណិតចោលតែម្ដងចឹងចាប់ពីពេលនេះចាប់ពីពេលដែលយើង download ហ្នឹងហើយបានយើងបិទអ៊ីនធឺណិតបានណាឥឡូវយើងចុចកន្លែង search ឥឡូវបងប្អូនចង់ទៅណាខ្ញុំឧទាហរណ៍ AEON មួយចុះគ្រាន់តែចុច AEON មកគឺវា load មក AEON 1 AEON 2 AEON អីច្រើនមែនតើណាOK អញ្ចឹងខ្ញុំយក AEON 3លើគេនេះចិត្តពលានយន្តហោះញ៉េអញ្ចឹងគ្រាន់តែចុចមកគឺថា map នឹងអស់មកឲ្យយើងចំទីតាំង AEON 3នឹងតែម្ដងហើយបើបងប្អូនចង់ទៅរកជិះទៅរកចុចឲ្យកន្លែង turn នេះ round 2នេះណានេះគេចាប់ផ្ដើមចាប់ឲ្យយើងណាប្រហែលនាទីប្រហែលគីឡូទៅដល់ហើយបើយើងចង់ទៅយើងចុចពាក្យ start ទៅចុចពាក្យ accept ចាឃើញទេនេះអត់មានអ៊ីនធឺណិតទេណាអត់មានអ៊ីនធឺណិតទេឃើញទេគេកំណត់ឲ្យយើងទៀតប្រហែលគីឡូ16គីឡូ25នាទីប្រើរយៈពេលជិះទៅហើយទៅដល់ម៉ោង8:28នាទីយប់ឃើញទេចាពេលដែលខ្ញុំថតវីដេអូនេះគឺយប់ចាំបងប្អូនឃើញអត់នេះគឺរត់ឲ្យយើងយើងជិះតាម map នឹងទៅដូច Google Map ចឹងបងប្អូននេះ app នេះល្អប្រើខ្លាំងមែនតើហើយអត់មានបង់លុយបង់អី free ចានេះអត់មានអ៊ីនធឺណិតទេណាមើលលើ screen ផ្ទាល់ខ្ញុំបិទអ៊ីនធឺណិតចោលអស់ហើយឃើញទេបងប្អូនគេបញ្ជាក់ទាំងម៉ោងបញ្ជាក់ទាំងគីឡូបញ្ជាក់ទាំងពេលវេលាទៅដល់ណាងាយស្រួលខ្លាំងមែនតើ app នេះគឺជាជំនួយការនៅពេលដែលយើងអត់មានលុយអ៊ីនធឺណិតណាចាយើងអាចប្រើបានចឹង download ទុកហើយយើង set up ទុកទៅពេលដែលយើងជិះឧទាហរណ៍ថាអត់មានលុយអ៊ីនធឺណិតអីយើងបើក map នឹងបានឥឡូវចប់សម្រាប់ Android យើងចូលមក iOS អញ្ចឹងយើងឈរលើ page នឹងដដែលបងប្អូនចុចនៅលើ link ចាដែលយើង pin លើគេហ្នឹងជា link ក្រុម channel Telegram ផ្ទាល់របស់យើងតែម្ដងចា channel ធំចុចចូលមកបងប្អូននឹងឃើញចានៅក្រោមគេហ្នឹងគឺខ្ញុំសរសេរដាក់ច្បាស់តែម្ដងចានេះក្រុមយើងណាមានសមាជិកច្រើនចាំ10000ជាងអ្នកណោះអញ្ចឹងក្រោមគេនេះគឺខ្ញុំដាក់ link ច្បាស់ហើយខ្ញុំសរសេរបញ្ជាក់ទៀតណាកម្មវិធីរកផ្លូវក្នុង map ដោយមិនបាច់មានអ៊ីនធឺណិតសម្រាប់ iOS ឥឡូវនេះ Android អត់ down ទេណាចាយកខាងក្រោម iOS ព្រោះទូរស័ព្ទយើង iOS មែនទេ iPhone អញ្ចឹងណាចុចលើ link ហ្នឹងហើយចុចកន្លែង open in ចាហើយចុចកន្លែង Chrome គេនឹង ទាញយើងមកដល់កន្លែង download ផ្ទាល់ចូលកម្មវិធីនឹងតែម្ដងចាយើងចុច download ទៅខ្ញុំអត់ឲ្យបងប្អូនចុច search ដោយសារកម្មវិធីនឹង logo ដូចគ្នាច្រើនណាកុំឲ្យប្រើទៅស្រាប់សុកសុកបងលុយណាពេល download ពេញហើយយើងចុច open បន្ទាប់មកចុច allow allow មួយទៀតដើម្បីបើកឲ្យកម្មវិធីហ្នឹងដំណើរការលើទូរស័ព្ទអានេះពាណិជ្ជកម្មតិចតួចអត់អីទេខ្វែងបានអញ្ចឹងដូចខ្ញុំប្រាប់អញ្ចឹងណាបើកមកភ្លាមអត់ទាន់ស្គាល់ប្រទេសយើងទេយើងយើងចុចកន្លែងព្រួញនេះចុច2ដងណា iPhone ចុច2ដងហើយចេញ Cambodia មកហើយចុច download map ទៅចាចាំមួយភ្លែតអត់តបិទអ៊ីនធឺណិតទេណាបញ្ជាក់ជូន download នឹងហើយបានយើងបិទអ៊ីនធឺណិតក្រោយឃើញទេនេះចាប់មកដល់ភ្នំពេញភ្លាមឃើញអត់ងាយស្រួលប្រើខ្លាំងណាស់គ្រាន់តែប៉ុណ្្នឹងបងប្អូនប្រើលើក្រោយមិនបាច់បើកអ៊ីនធឺណិតទៀតទេឥឡូវខ្ញុំអនុវត្តឲ្យមើលបិទអ៊ីនធឺណិតចោលណាមើលលើ screen ផ្ទាល់អត់មានអ៊ីនធឺណិតទេណាចាអញ្ចឹងហើយណាចាប់ពីពេលហ្នឹងទៅប្រើមិនបាច់អ៊ីនធឺណិតយើងចុចពាក្យ search ហើយយើងចុចទីតាំងណាមួយដែលយើងចង់ទៅឥឡូវខ្ញុំចុចខេត្តម្ដងខ្ញុំចុចកំពង់ចាមចុចកំពង់ចាមណានេះអូវាចេញមកច្រើនណាគ្រាន់តែដាក់កំពង់ចាមគឺគេ select ឲ្យយើងហ្មងឃើញទេហើយបើយើងចង់ទៅយើងចុចកន្លែង round 2ហ្នឹងទៅចាំមួយភ្លែតគេពងវាស់គីឡូឲ្យយើងព្រោះនៅតាមខេត្តហើយនេះ2ម៉ោង48នាទី86គីឡូពីកន្លែងយើងឈរទៅយើងចុចពាក្យបើយើងចង់ទៅចុចពាក្យ start ទៅនេះគេរត់ឲ្យយើងវាស់ឲ្យយើងអូយល្អប្រើមែនតើ map នេះខ្ញុំអត់ដឹងនិយាយថាម៉េចអ្នកគ្នាមានទាំងគីឡូពីកន្លែងយើងឈរទៅគឺ96គីឡូប្រើរយៈពេល2ម៉ោង15នាទីបានទៅដល់ពេលដែលយើងទៅដល់គឺម៉ោង11ជាងចាល្អខ្លាំងមែនតើណាឃើញទេបងប្អូនចា zoom in zoom out ចិត្តឆ្ងាយបានទាំងអស់ណាកម្មវិធីនេះល្អប្រើមិនបាច់មានអ៊ីនធឺណិតទេមើលលើ screen ហ្នឹងខ្ញុំមានបើកអ៊ីនធឺណិតទេណាហើយបើយើងចង់ឈប់វិញចុចឲ្យកន្លែងព្រួញនេះចុចពាក្យ stop ទៅគឺឈប់វិញហើយណាOK អរគុណច្រើនបងប្អូនបើមានចម្ងល់អី comment ខាងក្រោមវីដេអូបាន អរគុណច្រើនបងប្អូនខ្ញុំនឹងជួបបងប្អូននៅវីដេអូថ្មីៗបន្តទៀតអរគុណ។